OK វីដេអូនេះខ្ញុំសូមបង្ហាញពីការដកលុយចេញពីហ្គេម Gem ហ្នឹងណាអ្នកនរគ្នាអញ្ចឹងដូចនៅខាងលើហ្នឹងវាមានកាក់ហើយនឹងលុយចំនួន2ដុល្លារអញ្ចឹងយើងចុចអាកន្លែងទឹកលុយហ្នឹងមកឃើញថាវាពិសេសមែនទែនវា update នេះអាកន្លែងហ្នឹងគឺយើងអាចដកបានចាប់ពី50សេនទៅអញ្ចឹងណាវាមាន3សេន50សេនអញ្ចឹងនៅពេលណាដែលយើងរកលុយយ៉ាងកន្លែងនេះគ្រប់ចំនួន2ដុល្លារអញ្ចឹងគឺវានឹងឲ្យយើងដកអាកន្លែងហ្នឹងចាប់ពី 50សេនទៅហើយអ្នកនរគ្នានៅពេលដែលអ្នកនរគ្នាលេងដល់ level ហ្នឹងអញ្ចឹងណាអញ្ចឹងយើងចូលមកកាន់អាកន្លែងកាក់នេះវិញកាក់ហ្នឹងគឺឥឡូវខ្ញុំមាន 64K កាក់ 64K កាក់អញ្ចឹងអញ្ចឹងយើងលើកចុចទៅលើវាហ្នឹងមកអញ្ចឹងវានឹងចេញអាកន្លែង exchange ហ្នឹងហើយអញ្ចឹងវាអឺ29គឺយើងអាច exchange ម្ដងអញ្ចឹងណាវាទទួលបាន50សេនដែរអញ្ចឹងណាឥឡូវគឺខ្ញុំបាន 64K កាក់ហើយអញ្ចឹងយើងចុច exchange មកគឺយើងអាច exchange បាន2ដងហើយអ្នកនរគ្នាអញ្ចឹងយើងចុច exchange នឹងមកពឹបអញ្ចឹងនោះវានឹងទទួលបាន50សេនអញ្ចឹងឥឡូវលើកទឹកលុយលើឡើងដល់2ដុល្លារចុកចុច64សេនហើយអ្នកនរគ្នាអញ្ចឹងយើងនៅសល់ 35K កាក់សេនទៀតអញ្ចឹងយើងអាចចុចបាន2ដងយើងអាចដូរទៅជាលុយបាន2ដងអញ្ចឹងយើងចុច exchange វាទៀតមកចឹងនេះយើងនឹងទទួលបានសិច0.50សេនទៀតហើយនិយាយជាប់មាត់អ្នកនរគ្នាអញ្ចឹងឥឡូវហ្នឹងគឺថាទឹកលុយយើងគឺមាន3ដុល្លារចុច17សេនអញ្ចឹងអាលុយហ្នឹងគឺយើងអាចដកបានយើងចុចមកគឺនេះវាឲ្យយើងដកហើយឥឡូវខ្ញុំចុចដក50សេនតែម្ដងអ្នកនរគ្នាគឺថាដកលឿនទេព្រោះខ្ញុំធ្លាប់ដកហើយគាត់ថាយើង5ដុល្លារ10ដុល្លារហ្នឹងគឺយើងអត់ទាន់បានដកអញ្ចឹងអញ្ចឹងយើងអ្នកនរគ្នាសំទៅនេះគឺថាប្រហែលជា2ថ្ងៃឬ3ថ្ងៃទៀតយើងទទួលបានកន្លែងនេះ5ដុល្លារអញ្ចឹងណាអញ្ចឹងឥឡូវកុំខាតពេលយូរខ្ញុំមកចូលដកលុយតែម្ដងគឺដកតែត្រឹម50សេនអីទេអញ្ចឹងយើងចុចនៅលើទឹកលុយហ្នឹងមកតមកអាកន្លែងហ្នឹងកុំភ្លេចយើងបំពេញ account PayPal ដែលយើងទទួលលុយផងណាអ្នកនរគ្នាអញ្ចឹងយើងគ្រាន់តែចុច withdraw មកគឺអត់មានអីពិបាកទេនេះវាឲ្យយើងរងចាំរយៈពេល24ម៉ោងអញ្ចឹងណាហើយបញ្ជាក់គឺថាដកលឿនទេអ្នកនរគ្នាខ្ញុំសឹកដកហើយគាត់ថាខ្ញុំដកត្រឹម3សេនអញ្ចឹងណាហើយអាដក0.50សេននេះគឺនេះ24ម៉ោងគឺយើងអាចដកបានតែម្ដងឯណានេះអញ្ចឹងតគ្រប់អានាទីវានេះនៅសល់8នាទីទៀតទៅយើងអាចដកម្ដងទៀតអញ្ចឹងណាអ្នកនរគ្នាOK ហើយអត់មានអីទេគឺប៉ុណ្ណេះឯងគឺអ្នកនរគ្នាចុច download លេងទៅលេងនៅខាងក្រោមខ្ញុំដាក់នៅក្នុង description អញ្ចឹងណាអានឹងលេងបានសម្រាប់ទូរស័ព្ទ Android ហើយយើងលេងដកលុយបានពិតពិតណាអ្នកនរគ្នាបងប្អូនមើលខាងលើនេះចាំមើលខាងលើនេះនេះចំនួនដែលគេដកលុយបាននេះ8ដុល្លារអញ្ចឹងណាអ្នកនេះ5ដុល្លារអញ្ចឹងបើសិនតែអ្នកនរគ្នាចេះណែនាំមិត្តភ័ក្តិឬក៏ invite មិត្តទេគឺនឹងដកលុយបានលឿនហើយនេះយើងគ្រាន់តែចុចអាកន្លែងហ្នឹងមកហើយយើង copy នេះកន្លែងពាក្យថា invite ហ្នឹងយើងចុច invite ទៅតែម្ដងក៏បានយើងចុច copy ឲ្យគេ download លេងតាមរយៈយើងក៏បានដែរអញ្ចឹងកាលណាតែគេលេងច្រើននោះអឺយើងដកលុយបានលឿនអញ្ចឹងណាដូចបញ្ជាក់ហើយបញ្ជាក់ទៀតហើយហ្គេមហ្នឹងគឺថារកលុយបានពិតៗណាអ្នកនរគ្នាហើយកុំភ្លេចចុច download នៅខាងក្រោមទៅហើយវីដេអូហ្នឹងគឺមានតែប៉ុណ្ណេះឯងសង្ឃឹមថាបងប្អូននឹងជាលៀមអត់ធ្មត់លេងនឹងសំម្ដងបន្តិចម្ដងបន្តិចទៅនោះលុយនឹងបានចូលកង់ច្រើនហើយអ្នកនរគ្នាOK bye bye ជម្រាបលា។